ព្រឹកនេះកម្ពុជាដឹកនាំអំណោយតាមជនហោះពិសេសជូនទៅប្រទេសវៀតណាម ចូលរួមទប់ស្កាត់ការរីករាលដាលនៃជំងឺកូវីដ-19 នៅព្រឹកថ្ងៃទី19ខែកក្កដានេះលោកជំទាវយកសម្បត្តិរដ្ឋលេខាធិការក្រសួងសុខាភិបាលនិងតំណាងដល់ខ្ពង់ខ្ពស់សម្ដេចអគ្គមហាសេនាបតីតេជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជានាំយកអំណោយរបស់រាជរដ្ឋាភិបាលកម្ពុជាដោយដឹកជញ្ជូនតាមយន្តហោះពិសេសផ្ដល់ជូនរាជរដ្ឋាភិបាលនិងប្រជាជនវៀតណាមដើម្បីចូលរួមទប់ស្កាត់ ការរីករាលដាលនៃជំងឺកូវីដ-19ដែលកំពុងវាលុកយ៉ាងខ្លាំងសូមជម្រាបថាកាលពីថ្ងៃទី17ខែកក្កដាឆ្នាំ2021សម្ដេចអគ្គមហាសេនាបតីតេជោហ៊ុនសែននាយករដ្ឋមន្ត្រីបានសម្រេចឧបត្ថម្ភថវិកាចំនួន20ម៉ឺនដុល្លារអាមេរិកនិងម៉ាស់ចំនួន1លានមួយសែនម៉ាស់និងម៉ាស៊ីនផលិតអុកស៊ីសែន ស្វែងប្រវត្តិចំនួន1រយគ្រឿងជូនទៅរាជរដ្ឋាភិបាលវៀតណាមដើម្បីចូលរួមចំណែកដោះស្រាយការលំបាករបស់វៀតណាមដែលកំពុងរងការរាតត្បាតដោយ ប្រមុខរដ្ឋាភិបាលកម្ពុជាសម្ដេចតេជោហ៊ុនសែនបានគូបញ្ជាក់ថាការផ្ដល់ជំនួយថវិកាគឺជាការបង្ហាញនូវស្មារតីរួមសហការគ្នានិងរួមសក់រួមទុកក្នុងនាមប្រទេសជាមិត្តដើម្បីចូលរួមក្នុងការប្រយុទ្ធប្រឆាំងនឹងជំងឺកូវីដ-19សូមបញ្ជាក់ថាកន្លងមកកម្ពុជាក៏ធ្លាប់បានផ្ដល់ជំនួយម៉ាស់ទៅកាន់ប្រទេសឡាវ មីយ៉ាន់ម៉ាទី1នៅនេប៉ាល់ដើម្បីប្រយុទ្ធប្រឆាំងជំងឺកូវីដ-19ផងដែរនាងខ្ញុំវ៉ាលេកម្ពុជាសន្តិភាពនាំមកជូនលោកអ្នកដោយក្រុមហ៊ុនអអេសរីវើលម៉ាកេធីងខេមបូឌីសំភ័រសុខភាពឧត្តមភាពធីមហ្វឺមិក3មិនចាក់មិនលេបមិនវះកាត់គ្រាន់តែលាបប៉ុណ្ណោះខារ៉ាភើបឈូមបូឌីសេរ៉ូមស្បែកសស្អាតក្លិនក្រអូបនិងជឿជាទឹកផ្លែឈើសុខភាពហូឈីជួយមើលថែសុខភាពលោកអ្នក